សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្អាតខ្លាំងណាស់មេដាធម្មជាតិឈុតតំណាងជាតិកញ្ញាឯកផែនដីកម្ពុជា2018ប៉ុន្មាននាទីមុននេះភេកផ្លូវការកញ្ញាឯកផែនដីកម្ពុជាបានបញ្ចេញឈុតតំណាងជាតិដែលមានឈ្មោះថាមេដាធម្មជាតិសម្រាប់កញ្ញាឯកកែវសែងលីហួរទៅប្រកួតប្រជែងនៅប្រទេសហ្វីលីពីននាពេលដ៏ខ្លីខាងមុខឈុតសម្លៀកបំពាក់ប្រពៃណីជាតិដ៏ប្រណិតនេះបានរចនាឡើងបង្កប់នូវអត្ថន័យជ្រាលជ្រៅនិងផ្ដោតសំខាន់ទៅលើនិមិត្តរូបនៃក្តីសង្ឃឹមនិងការការពាររបស់មនុស្សទាំងសកលលោកបើតាមភេកដដែលបន្តថាឈុតមេដាធម្មជាតិត្រូវបានបំផុសគំនិតដោយដកស្រង់ចេញពីទម្រង់នៃរូបចម្លាក់ចារលើផ្ទាំងសិលានៃប្រាសាទដ៏ល្បីល្បាញរបស់កម្ពុជារួមបញ្ចូលជាមួយក្បូរក្បាច់ដ៏ល្អអណែកនៃដើមឈើដែលត្រូវបានចារឆ្លាក់លើប្រាសាទអង្គរវត្តក៏ដូចជាទម្រង់នៃការឆ្លាក់តាំងពីក្រោយសម័យអង្គរសតវត្សទី15បូករួមជាមួយនឹងគំនិតច្នៃប្រឌិតសហសម័យនៃស្នាដៃកូនខ្មែរនាពេលបច្ចុប្បន្នកញ្ញាកែវសែងលីហួរបវរកញ្ញាផែនដីកម្ពុជាឆ្នាំ2018នឹងចូលរួមការប្រកួតប្រជែងកញ្ញាឯកផែនដីលើកទី18ក្រុមប្រធានបទទេពអប្សរនៃមេដាផែនដីធ្វើឡើងនៅទីក្រុងម៉ានីលប្រទេសហ្វីលីពីននៅថ្ងៃទី6ខែតុលាដល់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2018ចាឈុតនេះគឺពិតជាស្រស់ស្អាតមែនទែនគឺស័ក្តិសមក្នុងការចូលប្រគល់ប្រជែងឲ្យឈុតតំណាងជាតិដែលមានឈ្មោះថាមេដាធម្មជាតិចាគឺស័ក្តិសមខ្លាំងមែនទែនចាឲ្យតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា